Abraham Lincoln ត្រូវបានគេចាត់ឈ្មោះថាជាប្រធានាធិបតីដែលបានដឹកនាំសហរដ្ឋអាមេរិកឆ្លងកាត់សង្គ្រាមនិងវិបត្តិធម្មនុញ្ញដ៏ធំបំផុតមួយនៅក្នុងប្រវត្តិរបស់អាមេរិកក៏ប៉ុន្តែរក្សាបាននូវបូរណភាពនិងភាពរួបរមនៃរដ្ឋសហព័ន្ធអាមេរិកលោកក៏ត្រូវបានគេចាត់ឈ្មោះទុកផងដែរថាជាប្រធានាធិបតីដែលបានបិទបញ្ចប់ការប្រាមនុស្សជាទីសកលនៅក្នុងទឹកដីសហរដ្ឋអាមេរិក Abraham Lincoln កើតនៅថ្ងៃទី12ខែកុម្ភៈឆ្នាំ1809ហើយដោយសារត្រូវប្រឈមមុខនឹងជីវភាពលំបាកនៅក្នុងគ្រួសារនឹងការរើកញ្ជើពីកន្លែងមួយទៅកន្លែងមួយកុមារ Lincoln មិនសូវជាបានចូលរៀននៅសាលាច្រើននឹងគេនោះទេក៏ប៉ុន្តែគឺជាក្មេងដែលមានការចេះដឹងច្រើនតាមរយៈការខិតខំរៀនសូត្រដោយខ្លួនឯងនៅឆ្នាំ1830គ្រួសារ Lincoln បានផ្លាស់ទីលំនៅទៅនៅក្នុងរដ្ឋ Illinois ហើយ Abraham Lincoln បានចូលប្រឡូកក្នុងឆាកនយោបាយរហូតបានចាប់ឆ្នោតជាសមាជិកសភានៅក្នុងរដ្ឋ Illinois នៅឆ្នាំ1834នៅក្នុងវ័យ25ឆ្នាំលោក Abraham Lincoln ត្រូវបានគេស្គាល់ថាជាអ្នកនយោបាយដែលមានចក្ខុវិស័យចង់ឃើញសហរដ្ឋអាមេរិកពង្រឹងកម្លាំងសេដ្ឋកិច្ចរបស់ខ្លួនតាមរយៈវិស័យឧស្សាហកម្មនិងពាណិជ្ជកម្មជាជាងវិស័យកសិកម្មលោកជាអ្នកនយោបាយដែលមានគំនិតប្រឆាំងនឹងទេសភាពក៏ប៉ុន្តែក្នុងពេលជាមួយគ្នាក៏មិនមានគំនិតជំរុញឲ្យធ្វើច្បាប់លោកបំបត្តិទេសភាពនៅទូទាំងសហរដ្ឋអាមេរិកនោះដែរនៅឆ្នាំ1836លោក Abraham Lincoln ដែលបានធ្លាប់ចូលរៀននៅសាលាច្បាប់ម្ដងផងនោះបានប្រឡងជាប់ជាមេធាវីហើយក្រោយមកលោកបានចាប់អាជីពជាមេធាវីមុននឹងជាប់ឆ្នោតជាសមាជិកនៃសភាសហព័ន្ធនៅឆ្នាំ1846នៅពេលផុតអាណត្តិនៅឆ្នាំ1849លោក Abraham Lincoln ដែលបានសន្យាពីដំបូងថានឹងកាន់តំណែងតែមួយអាណត្តិក៏បានឈប់ពីដំណាងរាជហើយបានវិលត្រឡប់ទៅរដ្ឋ Illinois របស់លោកវិញក៏ប៉ុន្តែមិនយូរប៉ុន្មានក្រោយមកការតស៊ូមតិជុំវិញរឿងទេសកលដែលបានផ្ទុះឡើងកាន់តែខ្លាំងក៏បានទាញលោក Abraham Lincoln ឲ្យវិលត្រឡប់ចូលមកក្នុងឆាកនយោបាយថ្នាក់ជាតិជាថ្មីម្ដងទៀតលោកបានចាក់ចែងពីគណៈបកចាស់របស់លោកហើយទៅចូលរួមជាមួយនឹងគណៈបកថ្មីមួយដែលទើបនឹងបង្កើតឡើងហើយដែលមាននានាការប្រឆាំងនឹងទិសភាពគឺគណៈបកសាធារណរដ្ឋលោក Abraham Lincoln បានចូលឈ្មោះក្នុងការបោះឆ្នោតជ្រើសរើសសមាជិកព្រឹទ្ធសភាសហព័ន្ធនៅឆ្នាំ1858តែត្រូវទទួលបរាជ័យក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយលោក Abraham Lincoln នៅតែបន្តសកម្មភាពប្រឆាំងនឹងទិសភាពតាមរយៈការធ្វើសេចក្តីថ្លែងការណ៍សន្ទរកថានិងការចូលរួមក្នុងការជជែកតស៊ូមតិជាសាធារណៈបន្តិចម្ដងបន្តិចម្ដងគេឈ្មោះរបស់លោក Abraham Lincoln កាន់តែល្បីរន្ទឺឡើងនៅទូទាំងសហរដ្ឋអាមេរិកគឺល្បីទាំងគោលគំនិតប្រឆាំងនឹងទិសភាពហើយល្បីទាំងទេពកោសល្យក្នុងការនិយាយស្តីនៅខែឧសភាឆ្នាំ1860លោក Abraham Lincoln ត្រូវបានគណៈបក្សសាធារណរដ្ឋជ្រើសរើសជាបេក្ខជនសម្រាប់ការបោះឆ្នោតប្រធានាធិបតីការបោះឆ្នោតដែលលោកបានទទួលជោគជ័យដែលយកឈ្នះបេក្ខជនមកពីគណៈបក្សប្រជាធិបតេយ្យទី6ខែវិច្ឆិកាឆ្នាំ1860លោក Abraham Lincoln បានចាប់ឆ្នោតជាប្រធានាធិបតីទី16នៃសហរដ្ឋអាមេរិកនិងជាប្រធានាធិបតីដំបូងបង្អស់ដែលមកពីគណៈបក្សសាធារណរដ្ឋក៏ប៉ុន្តែនៅមិនទាន់បានស្បាត់ចូលកាន់តំណែងផងវិបត្តិនយោបាយនិងធម្មនុញ្ញដ៏ធំមិនធ្លាប់មានកំពុងរងចាំលោក Abraham Lincoln រួចជាស្រេច
រត់ទៅខាងត្បូងដែលសម្បូរទីសកលបាននាំគ្នាប្រកាសផ្តាច់ខ្លួនម្ដងមួយម្ដងមួយទៅបង្កើតជារដ្ឋសហព័ន្ធថ្មីដែលចេញពីសហរដ្ឋអាមេរិកហើយនៅខែមេសាឆ្នាំ1861លោកអាប់រ៉ាហាំលីនកុនដែលទើបនឹងចូលកាន់អំណាចបានត្រឹមតែមួយខែហើយដាច់ពីមុនមកមិនធ្លាប់មានបទពិសោធន៍ក្នុងអំណាចនីតិប្រតិបត្តិទាល់តែសោះក៏ត្រូវប្រឈមមុខនឹងសង្គ្រាមដ៏ធំមួយក្នុងប្រវត្តិសាស្ត្រអាមេរិកគឺសង្គ្រាមស៊ីវិលរវាងរដ្ឋអាមេរិកនេះឯងនៅឆ្នាំ1863នៅក្នុងពេលដែលសង្គ្រាមស៊ីវិលកំពុងឆាប់ឆេះយ៉ាងសន្ធោសន្ធៅលោកប្រធានាធិបតីអាប់រ៉ាហាំលីនកុនបានចេញក្រឹត្យមួយដល់សម្ដេចរំដោះទីសកលទាំងអស់នៅក្នុងរដ្ឋខាងត្បូងឲ្យមានសិទ្ធិសេរីភាពការរំដោះទីសកលនេះត្រូវធ្វើឡើងតែក្នុងរដ្ឋខាងត្បូងគឺដោយសារតែលោកអាប់រ៉ាហាំលីនកុនមិនចង់ឲ្យប៉ះពាល់ទៅដល់រដ្ឋមួយចំនួនដែលសម្បូរទីសកលដែរក៏ប៉ុន្តែនៅស្មោះស្ម័គ្រជាមួយនឹងសហរដ្ឋអាមេរិកហើយមិនបានផ្ដាច់ខ្លួនទៅចុះចូលជាមួយនឹងរដ្ឋខាងត្បូងម្យ៉ាងទៀតលោកអាប់រ៉ាហាំលីនកុនបានព្យាយាមពន្យល់ដល់បណ្ដារដ្ឋខាងជើងថាសេចក្តីសម្រេចរំដោះទីសកលនេះគឺធ្វើឡើងនៅក្នុងគោលដៅធ្វើយ៉ាងណាឲ្យបានឈ្នះសង្គ្រាមទៅលើរដ្ឋខាងត្បូងពីព្រោះថានៅពីនោះសេដ្ឋកិច្ចរបស់បណ្ដារដ្ឋខាងត្បូងពឹងផ្អែកយ៉ាងខ្លាំងទៅលើកម្លាំងទីសកលដូច្នេះបើគ្មានទីសកលសេដ្ឋកិច្ចនិងកម្លាំងទ័ពរបស់ពួកគេប្រកបជានឹងត្រូវធ្លាក់ចុះទន់ខ្សោយក្រៅពីការសម្រេចរំដោះទីសកលលោកអាប់រ៉ាហាំលីនកុនក៏បានអនុញ្ញាតផងដែរឲ្យជនជាតិអាមេរិកស្បែកខ្មៅអាចចូលបម្រើក្នុងជួរកងទ័ពប្រជាជនស្បែកខ្មៅនៅពីនោះក៏បាននាំគ្នាពពកពពូនស្ម័គ្រចិត្តចូលបម្រើក្នុងជួរកងទ័ពសហរដ្ឋអាមេរិកដើម្បីប្រយុទ្ធតទល់នឹងរដ្ឋខាងត្បូងដោយពួកគេយល់ថានោះគឺជាសង្គ្រាមដើម្បីរំដោះជនជាតិស្បែកខ្មៅពីទាសភាពចាប់ពីពាក់កណ្ដាលឆ្នាំ1863កងទ័ពរដ្ឋខាងជើងបានយកជ័យជំនះលើរដ្ឋខាងត្បូងនៅតាមសមរភូមិធំធំជាច្រើនហើយនៅក្នុងអំឡុងពេលនោះលោកអាប់រ៉ាហាំលីនកុនចង់ជំរុញឲ្យការលុបបំបាត់ទាសភាពដែលគ្រាន់តែជាក្រិនរបស់ប្រទេសនៃតំបន់ខ្លាំងទីជាគោលការណ៍ដែលមានតម្លៃជាច្បាប់ធម្មនុញ្ញលោកក៏បានជំរុញឲ្យសភាអាមេរិករៀបចំធ្វើច្បាប់ដើម្បីបញ្ចូលការលុបបំបាត់ទាសភាពទៅក្នុងរដ្ឋធម្មនុញ្ញនៃសហរដ្ឋអាមេរិកក៏ប៉ុន្តែការប៉ុនប៉ងអនុម័តវិសោធនកម្មរដ្ឋធម្មនុញ្ញត្រូវទទួលបរាជ័យជាច្រើនលើកដោយសារតែមានការជំទាស់ពីគណបកប្រជាធិបតេយ្យការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដើម្បីលុបបំបាត់ទាសភាពក៏បានខ្លាយទៅជាគោលនយោបាយដ៏ចម្បងមួយរបស់លោកអាប់រ៉ាហាំលីនកុននិងគណបកសាធារណរដ្ឋនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីនៅឆ្នាំ1864លោកអាប់រ៉ាហាំលីនកុនបានជាប់ឆ្នោតជាប្រធានាធិបតីសម្រាប់អាណត្តិទី2ហើយនៅខែធ្នូឆ្នាំ1864វិសោធនកម្មរដ្ឋធម្មនុញ្ញត្រូវបានសភាសហព័ន្ធអនុម័តរួចហើយបញ្ជូនទៅឲ្យសភានៃបណ្ដារដ្ឋជាសមាជិកផ្ដល់សច្ចាប័នវិសោធនកម្មនេះបានចូលជាធរមានមួយឆ្នាំក្រោយមកគឺនៅខែធ្នូឆ្នាំ1865ក្រោយពីទទួលសច្ចាប័នពីសំណាក់រដ្ឋចំនួន3ភាគ4ក៏ប៉ុន្តែលោកប្រធានាធិបតីអាប់រ៉ាហាំលីនកុនមិនបានឃើញការចូលជាធរមាននៃវិសោធនកម្មរដ្ឋធម្មនុញ្ញនេះទេកាលពីថ្ងៃទី14ខែមេសាឆ្នាំ1865ប៉ុន្មានថ្ងៃក្រោយពីកងទ័ពរដ្ឋខាងត្បូងត្រូវទទួលបរាជ័យនិងប្រកាសចុះចាញ់សង្គ្រាមលោកអាប់រ៉ាហាំលីនកុនត្រូវបានអ្នកគាំទ្ររដ្ឋខាងត្បូងម្នាក់លោកធ្វើឃាតនៅក្នុងពេលដែលលោកកំពុងអង្គុយមើលល្ខោននៅក្នុងរោងល្ខោនមួយក្នុងរដ្ឋធានី Washington លោកអាប់រ៉ាហាំលីនកុនបានទទួលមរណភាពដោយមិនសល់ទុកនូវគេឈ្មោះថាជាប្រធានាធិបតីដែលបានដឹកនាំសហរដ្ឋអាមេរិកឆ្លងកាត់វិបត្តិធម្មនុញ្ញសង្គ្រាមផ្ទៃក្នុងហៃហួរគ្នាមិនធ្លាប់មានក៏ប៉ុន្តែរក្សាបាននូវបូរណភាពទឹកដីនិងការរួបរួមគ្នាឡើងវិញនៃរដ្ឋសហព័ន្ធអាមេរិកជាប្រធានាធិបតីដែលបានរំដោះទីសកលស្បែកខ្មៅឲ្យមានសិទ្ធិសេរីភាពស្របទៅតាមសេចក្តីប្រកាសឯករាជ្យរបស់សហរដ្ឋអាមេរិកដែលចែងថាមនុស្សកាន់មកមានសិទ្ធិសេរីភាពស្មើគ្នាកាន់អំណាចត្រឹមតែមួយអាណត្តិដែលមាន4ឆ្នាំក៏ប៉ុន្តែលោកអាប់រ៉ាហាំលីនកុនត្រូវបានអ្នកប្រវត្តិសាស្ត្រអាមេរិក
ចាត់ទុកថាជាប្រធានាធិបតីដ៏ល្អបំផុតដែលអាមេរិកបានធ្លាប់មានចាប់តាំងពីទទួលឯករាជ្យរហូតមកទល់នឹងសម័យកាលបច្ចុប្បន្ន។